េត្តពោធិ៍សាត់វិញគឺសមាគមធ្វើតេស្តទឹកនោមចំពោះមនុស្សចាស់ចំនួន5នាក់ដើម្បីស្វែងរកសារធាតុញៀនបាទមូលហេតុអីចាំបាច់ទៅតេស្តគាត់ទៅវិញណាបាទជាច្បាស់ព័ត៌មានសូមជួបជាមួយលោកសេងមន្តឿនបាទសូមជម្រាបសួរលោកមន្តឿនបាទសូមជម្រាបសួរលោកថារ៉ាន់សូមជម្រាបសួរកញ្ញាម៉ាលីលីនិងសូមគ្រប់ជនជាតិស៊ីស៊ីទាំងអស់ផងបាទចាជម្រាបសួរលោកមន្តឿនលោកមន្តឿនតាចាស់ទំនើងទាំង5នាក់ហ្នឹងមានករណីសង្ស័យអ្វីខ្លះបានជាសមាគមហ្នឹងធ្វើមានការធ្វើតេស្តទឹកនោមចាបាទដោយសារតែនៅថ្ងៃទី2ម្សិលមិញនេះនគរបាលសុខវិទ្យាលោកបានធ្វើការខុតខ្លួនមនុស្សចាស់ចំនួន5នាក់ពីបាត់បង្កប់អក្សីបង្កប់ភាពអបលុកនិងពិបត្តិដំឡើងនឹងកែច្នៃរកាទុកអាវុធក៏ច្បាប់និយាយឃើញថាក្រោយពេលដែលលោកបាលសុខវិវេងលោកបានធ្វើការកក់ខ្លួនចាស់ទាំង5នាក់ហ្នឹងហើយក៏បានបញ្ជូនមកកាន់ស្នងការឋាននគរបាលខេត្តពោធិ៍សាត់នៅថ្ងៃទី3មិញនេះហើយស្មារតីនគរបាលប្រឆាំងបលមឹកព្រៀងញៀនលោកមានការសង្ស័យហើយលោកក៏បានធ្វើតេស្តទឹកនោមទៅលើមនុស្សចាស់ចំនួន5នាក់ហ្នឹងហើយយើងឃើញថាក្រោយពេលដែលសមាជិកលោកបានធ្វើតេស្តទឹកនោមទៅលើមនុស្សចាស់ទាំង5នាក់ហ្នឹងយើងឃើញថាមិនមានការពាក់ព័ន្ធទៅនឹងការប្រើប្រាស់សារធាតុញៀនទេប៉ុន្តែអ្វីដែលយើងមានការកត់សម្គាល់ឃើញថាមនុស្សចាស់ទាំង5នេះក៏បានសមាជិកបង្កសំណុំរឿងពីបាត់ទី1គឺថាផឹកស៊ីបង្កភាពអបលុកនៅក្នុងមូលដ្ឋានហើយនឹងទី2គឺពីបាត់កែឆ្នៃនិងដំឡើងរសាទុកអាវុធខុសច្បាប់ហើយយើងឃើញថាជនសង្ស័យទាំង5នេះគឺត្រូវបានសមាជិកក្រុមបញ្ជូនទៅកាន់សាលាដំបងខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី4នេះហើយចំពោះមនុស្សចាស់ទាំង5នេះទី1គឺថាគឺឈ្មោះញឹមសវុតញឹមសវុតនេះគឺត្រូវបានគេអាងថាជាអ្នកកាសែតជាសិបតៃបាទហើយនឹងទី2គឺឈ្មោះសេងឡុងទី3គឺឈ្មោះឈិនស្ម័កទី4គឺឈ្មោះបាទចៅខាន់ហើយទី5គឺឈ្មោះអិនសមានិយាយថាជនសង្ស័យទាំង5នាក់នេះគឺសុទ្ធតែដែលមានវ័យចាប់ពីអាយុ40ដល់60ឯណោះហើយអ្វីដែលយើងមានការកត់សម្គាល់ឃើញថាមកដល់មិញនេះនៅពេលដែលស្ម័គ្រចិត្តលោកបានធ្វើការសាកសួរបន្ថែមគឺថាពួកគាត់មានអាការៈមិនពិបាកមែនទេនៅក្នុងខ្លួនរបស់គាត់នឹងមានថាសុខភាពគាត់នឹងគឺស្រួលត្រូវបើគាត់ពិសាស្រានោះគឺតែខូចសុខភាពទៅហើយនេះនឹងឃើញថាបើគាត់មិនបានដកមេបន្តែគេនោះគឺថាត្រូវតែញ័រដៃញ័រជើងញីញ័រគាត់និយាយបន្តបុកអីយ៉ាងដែរទេដោយសារតែគាត់នឹងទទួលទានប្រានវិខុសទៅតែខុសសុខភាពទៅហើយបាទនេះជាចំណុចមួយដែលយើងមានការខកសង្កល់ហើយក៏សូមផ្ដាំផ្ញើទៅដល់បងប្អូនជាប្រដ្ឋជាពិសេសគឺជាប្រដ្ឋយើងដែលមានទីចំណាស់ចំណាស់ដែលនៅសុខកាយចំតានគឺថាគាត់ប្រព្រឹត្តតែបែរថាគាត់ប្រព្រឹត្តគ្រឿងសង្វឹងហួសហេតុពេកឲ្យធ្វើឲ្យបណ្ដាលឲ្យខុសសុខភាពនេះតែម្ដងបាទចាចាអរគុណលោកប៊ុនធឿនចាសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទចាជាងចាស់ទំនើងមកមានពេលវេលាហ្នឹងកុំផឹកស្រាយកពេលវេលាហ្នឹងទៅធ្វើការដូចថាកាប់កោះកាយដីធ្វើស្រែចម្ការដល់ជាងគូថាណាមួយគាត់គឺជាមេគ្រួសារអញ្ចឹងបើគាត់ដូចថាផឹកស៊ីអត់ប្រយោជន៍អញ្ចឹងហើយប្រពន្ធកូននោះមិនវិញទៅបាទចាបាទកញ្ញានេះនិយាយមានត្រឹមត្រូវបាទបើស្នាគាត់ចាស់ហ្នឹងទៅផឹកស៊ីអត់ប្រយោជន៍ទៅធ្វើអីណាបាទចាស់ទំនើងឲ្យគេហៅចាស់ទំនើងមិនចាស់គេហៅចាស់ទំនើងឲ្យស្រាយអត់តាន់ការនៅក្មេងអាបានហី